ដាក់ពូណៃមួយទៀតហ៎ អេអ៊ំនឹងឆ្កល់ឯងដែរអ៊ំឯងគ្រើស្ងៀមមកហើយវត្តទី1បានទៅលើឪបង្កើតអញចូលរួមអ៊ំអសាតោឪ ចូលឪបង្កើតវាមួយបាត់អីហ្នឹង វត្តទី2បានទៅលើម៉ែបង្កើតអញ គេអាមិញឪវាឥឡូវម៉ែមួយទៀត សូមជួយអ៊ំហួរ ត្រូវត្រូវមែនអញថាត្រូវត្រូវមែន ចូលរួមសុខស្ដាយអ៊ំហួរបានទៅលើឪក្មេងអញ ចាប់វត្តម៉ែវាចាប់អាចគួយទេអាទៅតែពូជវាហើយអញមករត់ណាគេទៅសុំម្ដងម៉ែតែពូជវាទាំងអស់ហ្នឹង បាន150ដុល្លារទៅវិញព្រាមព្រាមគ្រាន់តែអ៊ំមីងទាំងអស់គ្នានាំអតិជនមកបងរំលោះម៉ូតូនៅហាងលក់ម៉ូតូទំនើបសុខចិត្ត បាទក្រុមជំរាបសួរដល់អតិជនយើងទាំងអស់គ្នាបាទអតិជនយើងមានស្លឹកឆ្នោតម្នាក់មួយស្លឹកក្តី មាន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  បាទថ្ងៃនេះយើងចាត់ឆ្នោតវត្តពិសេសគឺវត្តធំជាងគេនោះគឺម៉ូតូហើយវត្តជាច្រើនទៀតនោះគឺទូរស័ព្ទដៃបាទអតិជនទី1សូមជួយឡើងមកគាត់លេខឆ្នោតបាទជំរាបសួរលោកអ៊ំ អាទឿអញម៉ែហេងគាត់ឈ្មោះអញសុបួលហេង រើយម៉ែខ្ញុំដឹងហើយម៉ែអញបាទសូមជួយទៅកន្លែងអង្គុយអ៊ំបាទអតិជនទី2បាទ អញឲ្យឯងបកើណា អីឪខ្ញុំដឹងហើយស្ទើរតែពូជយើងតើទៅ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  គួយឪទៀតឯង លឺឈ្មោះងើបមកហេឪអញតិជនទី3បាទជំរាបសួរលោកអ៊ំមកពីខាងណាដែរ មករតនគិរី អូឆ្ងាយមកគេអ៊ំណា បាទបាទតាហួរ តាហួរអ៊ំហ៎ បាទបាទបាទតាហួរនៅរតនគិរី មិនកត់ឡើយអ៊ំមិនកត់ឡើយ គេ តោះសុំជន់ទៅកន្លែងអង្គុយអ៊ំ ចុះតានោះគឺគាត់អ៊ំអត់គាត់ទេគួយ អីអ៊ំបើលឺឈ្មោះឯងតាហួរងើបមកចាំគាត់មកចាំឯងដែរបាទទៅអង្គុយកន្លែងស្រួលបួមកតោះអ៊ំចង្រៃបាទ អើក្មេងខ្លួនឯង ដឹងហើយអីក្មេងតែលឺអីក្មេងអី តា ចាំ ទៅធ្វើចលឹកស្នោតតែឯងទៅអត់ព្រៀងបងវិញបងវិញអត់ធ្វើចាក់ចំយើងបានមកយើងអី ក្មេងអញ តោះពេល អីគេអូនណាឪក្មេងឯងម៉ែឯងឪឯងឯងគាត់ទាំងអស់តែពេលអញម៉ែគាត់ចឹង អីអ៊ំឪក្មេងខ្ញុំពិបាកហើយណាឈ្មោះគាត់វែងបើអ៊ំឯងឈ្មោះអ៊ំហួរស្រួលហើយទាំងមកបើលឺអ៊ំហួរងើបមកចាំវត្តមក អូឈ្មោះអ៊ំស្រួលហើយ អត់ដែរគល់ហើយ ជាស្រ័យលោកមួយជាស្រ័យលោក អី មួយ ចាំចឹងចាំខ្ញុំទៅឡើងសរសៃកដែរក្រុមការងាររៀបចំចាត់ឆ្នោតចុះពេចប្រពន្ធឯងអូណាគាត់ងើប អូយកត់ស្អីបើម៉ែឲ្យយើងកត់អស់ហើយហ្នឹង អីយើងមិនកត់មិនត្រូវគេជួយយ៉ាងឡើយវត្តបងធំបងឈួតទៅយូរយូរមានម្ដងបង អាបើដាក់ពូណៃមួយទៀតហ៎ អេអ៊ំនឹងឆ្កល់ឯងដែរអ៊ំឯងគ្រើស្ងៀមមកហើយបើទៅឈ្មោះអ៊ំឯងអ៊ំឯងងើបមកបាទតិជនយើងគ្រឿងចិត្តគ្រឿងកាយតាមប្រធានសិទ្ធិទាំងអស់គ្នាឥឡូវខ្ញុំដាក់សិទ្ធិក្លុកហើយបាទតាមប្រធានទាំងអស់គ្នាបងប្អូនណាបាទ ត្រូវហើយ តាអូនក្លុកនិយាយរួមទៅកុំថាខ្ញុំបោកកុំថាខ្ញុំអីខ្ញុំអត់មានស៊ីសឡុកពោកប៉ាន់ឪក្មេងម៉ែក្មេងឪបកាអីទេតែអ្នកណាអ្នកដឹងហើយបាទកុំថាវនធំវនតូចអេជុំឆ្កល់ឯងដែរបងចេះចាប់ចែងសិតតែពូយើងតើឆ្កល់នៅស្ងៀម អូយចាប់ចាប់ បាទ ត្រូវហើយ វត្តទី1បានទៅលើឪបង្កើតអញចូលរួមអ៊ំអសាតោឪ ចូលឪបង្កើតវាមួយបាត់អីហ្នឹង ចាប់ចាំយកម៉ូតូណាបាទម៉ូតូវម៉ូតូវត្តទី2បានទៅលើម៉ែបង្កើតអញ Sorry sorry គេអាមិញឪវាឥឡូវម៉ែមួយទៀត អ៊ំជប់អាមាត់បាទជាស្រ័យអ៊ំជាស្រ័យឥឡូវវត្តទី3បានទៅលើ តាហួរ បានទៅលើសូមជួយអ៊ំហួរ ត្រូវត្រូវមែនអញថាត្រូវត្រូវមែន អ៊ំហួរមកពីខេត្តណាដែរ រតនគិរីក្មួយអូយឆ្ងាយណាស់ឆ្ងាយណាស់ បាទ ដល់ពលឡាន7ម្ដងរហូតដល់30 40ម៉ឺនក្មួយអើយ បាទអ៊ំបាទចូលរួមសុខស្ដាយអ៊ំហួរបានទៅលើឲ្យក្មេងអញ តាលុក ខ្ញុំតែឡាមកអូយយ៉ាងណាទៅទាំងអស់ហ្នឹង នៅវត្តចុងក្រោយមួយទៀតបាទ អើយមានតែអ៊ំមួយហ្នឹងយ៉ាងហ្នឹង បាទវត្តចុងក្រោយបានទៅលើបានទៅលើប្រពន្ធអញយេចូលរួមអ៊ំអ៊ំតាតោ អូប៉ាមកពូជវាត្រូវទាំងអស់ហ្នឹង តាលុក ខ្ញុំបាក់ទឹកចិត្តអ៊ំខ្ញុំមានវត្តលើកទឹកចិត្តអ៊ំ អូយមានទេ បាទបាទ អូយក្មួយអើយក្មួយអ៊ំមកពីឆ្ងាយណាស់អ៊ំសុំតែសហុយទៅវិញក៏បានដែរក្មួយ បាទអ៊ំបាទ បាទអើយ នោះនោះយកយកវត្តឲ្យឲ្យភ្ញៀវ បាទបាទក្មួយ នេះអ៊ំវត្តលើកទឹកចិត្តអ៊ំទឹកចិត្តមិនដល់ទឹកដាក់ដល់ពីដល់ទឹកដាក់នេះយេ ងាប់អញអាមករតនគិរីទៅតែសុំមកដល់បាទចាប់វត្តម៉ែវាចាប់អាចគួយទេអាវាទៅតែពូជវាហើយអញមករតនគិរីទៅសុំមកដល់ Sorry sorry ម៉ែតែពូជវាទាំងអស់ហ្នឹង បាទអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាអតិថិជនគាំទ្រហាងទំនើបសួរវិចិត្រហាងសួរវិចិត្រនឹងធ្វើការចាប់រង្វាន់ចែកជូនពុកម៉ែបងប្អូនថ្ងៃទី30ខែ7ឆ្នាំ2026ខាងមុខនេះនៅវេលាម៉ោង11:00ហាងម៉ូតូទំនើបសួរវិចិត្រធ្វើការចាប់រង្វាន់ចែកជូនពុកម៉ែបងប្អូនពិតពិតតែម្ដងត្រូវពិតបានពិតអត់ខ្លាញ់បន្លំអត់ភូតផលទេ មេនិយាយរួមទៅវត្តធំជាងគេគេមេ រង្វាន់ធំជាងគេគឺយើងមានម៉ូតូថ្មីចំនួន3រង្វាន់ហើយរង្វាន់ទី2ដែលជាធំទៀតនេះទូរស័ព្ទ17 Pro Max ហើយនឹងមានលុយមានកដោឲ្យច្រើនច្រើនអញ្ចឹងពុកម៉ែបងប្អូនដែលគាំទ្រម៉ូតូទំនើបសួរវិចិត្រកុំភ្លេចទស្សនាថ្ងៃទី30ខែ7វេលាម៉ោង11នេះតទៅយើងនឹងធ្វើការផ្សាយជូនពុកម៉ែបងប្អូននៅ page ហាងម៉ូតូទំនើបសួរវិចិត្រទាំងអស់គ្នា។